ុំគ្នានៅហ្នឹងហើយអើមែនហើយនឹងឯងដឹងទេនៅនេះគេល្បីតែខ្មោចឡងណាអើអញក៏ដឹងដែរបើដឹងដែរមិនប្រកាច់ថាអញមកស្អីដែរហៅមកឲ្យបានគ្នាហ្នឹងណាស្មានតែអញញៀមមុំនៅឯងហើយពូវាថាបើលេចកន្លែងនេះបានវាស័ក្តិសិទ្ធអើយអញថាមិនបាច់ចាំលេចក៏ខ្មោចមិនឡងដែរមកទៅបាត់រកគាត់ហ្នឹងយើងនំអ្នកឯងសក់អ្នកណាក្បាលអ្នកនឹងវើយអូសក់អ្នកណាក្បាលអ្នកនឹងឯងបើចឹងសង់លុយអញទៅដំតកាវិញមានស្អីគេនេះឲ្យខាងតិចទៀតលុយខាងតិចទៀតលុយទៅតែអញត្រមនៅក្បាលណាពួកស្រីមួយនោះអញមិនដឹងដែរមកចុះទៅមើលហងើយនឹងឯងមានដឹងប្រវត្តិឡើយនេះអត់អញដឹងទីវើយអើបងដឹងអញប្រាប់កន្លែងនេះគឺជាទីពេទ្យសម័យពលពតមនុស្សស្លាប់ពេញនឹងនាងអើយអើយវាយ៉ាងម៉េចទៀតហើយក្រោយមកអញក៏មិនដឹងដែរណាអញប្រាប់ទៅប៉ុណ្ណឹងអ៊ីមិនស្អីគ្នាអញខំស្ដាប់វានោមមកខ្លាចគ្នាឯងមិនអើខ្លាចម៉េចបើចេញមកឆ្ងាត់ឆ្ងាត់ចឹងមកបានណាឡូវលេងអត់ដល់សោះទៅចង់លេងណាបានមកមកបើចង់លេងនោះគ្នាគូចោះមកហើយលោកនឹងលេងស្អីយើងមានល្បែងថ្មីមួយល្បែងស្អីទៅមកសំឡេងដែលលេងអត់ដែលលេងទេបើដែលលេងចឹងល្អហើយតោះចឹងនាំគ្នាលេងមកក្នុងចំណោមគ្នាយើងត្រូវមានម្នាក់ធ្វើខ្មោចសំឡេងឥឡូវណាចង់ធ្វើអត់ទេអត់ទេអត់ទេពួកឯងមិនធ្វើឲ្យអ្នកណាគេធ្វើចុះពួកខ្ញុំទាំងពីរធ្លាប់ធ្វើហើយហើយមែនហើយបើចង់សាកសិទ្ធទាល់តែអ្នកមិនធ្លាប់លេងឥឡូវជ្រើសរើសទៅពីអ្នកនឹងអ្នកណាចង់ធ្វើប៉ាអីមិនក៏អាចធ្វើលុយច្បាក់លុយច្បាក់មិនហត់មិនស្អីគេនេះច្បាក់វាតែ20000សោះដូចច្បាក់រាប់លានអើសំហើយលុយតែ20000សោះច្បាក់រាប់ឆ្នាំឡើយមិននិយាយច្រើនធ្វើបានណាធ្វើអញ្ចឹងមិនត្រឹមត្រូវឥឡូវនេះតាមឌីលោះនេះទៅទៅអីអេអូនមិនដឹងមកមកបានហើយមិនភ័យអើបិទភ្នែកអើល្បែងនេះឈ្មោះហៅថាល្បែងខ្មោចសំឡៃវាដែលវិញ្ញាណចូលសណ្ឋិតក្នុងខ្លួននីតាខ្លួននីតានឹងស្រាលដូចសំឡៃអញ្ចឹងអូយអញ្ចឹងផងតែល្បែងនេះមានដំណំពេលដែលយើងលេងយើងប្រើតែម្រាមដៃចង្អុលទាំងពីរតែប៉ុណ្ណោះហើយទោះជាមានអ្វីកើតឡើងក៏ដោយមិនត្រូវដកដៃឡើយយ៉ាងម៉េចច្បាស់ហើយរណោពួកឯងច្បាស់ហើយបោះហើយឥឡូវនេះយើងចាប់ផ្ដើមហើយណាអឺអឺខ្មោចអើយខ្មោចសំឡៃឯងស្លាប់ដោយសារអីឆាប់ប្រាប់យើងមកស្លាប់ដោយសារចងកឬពើបន្លកឬមនុស្សបងមកធ្វើឃាតលឺនាងបានហើយពួកឯងលើករៀបដាច់ចង្អុលឡើងពីមកឡើងពីលើកអោអូយធ្ងន់ណាស់អូយធ្ងន់ណាស់អត់មានខ្មោចណាស់បើកាច់ចូលសោះវិញចាំតិចទៀតសិនទៅយេទឹកណាស់អូយស្អាតឡើងពីពពអុយអ្ហ៎ពពអុយអ្ហ៎
ញោមផើមវ៉ារីយ៉ូស្អុយជាងអញទៀតទើបស៊ីខ្នោហើយព្រឹកមាញ់អូយហូមែន